ទូនេទីបរោះជីវិតនៅរស់បរោះនារីមានទូនេទីគ្រប់គ្នាទាំងអស់ឯទូនេទីសម្រាប់បរោះតាំងពីកំឡោះទល់មានកូនចៅពេលនៅកំឡោះរក្សាឪម៉ែយកចិត្តមើលថែកំឲ្យមងសៅជួយមើលបងប្អូនគ្រប់គ្រងប្រដៅកំឲ្យល្ងង់ខ្លៅត្រូវខំពុះពៀពេលមានប្រពន្ធគុណថែមមួយកងគិតម៉ែឪផងថែមទាំងភរិយា ម៉ែក្មេកអើក្មេកគប់គ្រប់ពលីចេះរក្សាគ្នាទាំងបងប្អូនថ្លៃពេលមានកូនហើយប្រងើយមិនដាច់បានទោះមានប៉ុន្មានក៏ត្រូវញាប់ដៃគិតទាំងម៉ែអើទាំងប្រពន្ធថ្លៃថែមបត់ចរណៃក្នុងដៃបរោះដើម្បីជួយដល់អ្នកខាងលើននេះត្រូវគិតត្រិះរិះកុំបីចន្លោះជួយខ្លួនឯងសិនណាអ្នកកំឡោះទើបញាតទាំងអស់រស់ទីពឹងបាន សែបគប់មិត្តល្អលំអជីវិតសែបគប់បាបប្រមិត្តពិតនាំរំខានស្រីស្រាគ្រឿងញៀនពិតលំបាកប្រានអប់រំសន្តានបានសុខសេរីធ្វើជាគំរូដល់ល្អដល់កូនម៉ែឪបងប្អូនស្ដាប់ពាក្យសម្ដីកូនពឹងឪពុកប្រពន្ធពឹងប្ដីដោយចិត្តមេត្រីប្រណីមេត្តាកុំចម្លងរោគដល់កូនប្រពន្ធ កុំដាក់ទេរុនដល់ក្រុមគ្រួសារកុំភ្លេចប្រើស្រោមបើស្កនតណ្ហាកុំនាំសោកាព្រោះអេតឲ្យសោះបើឆ្លងអេតហើយកំឡុងចុកខ្សោយមានអ្វីក៏ដោយក៏ត្រូវតែអស់អ្នកឆ្លងត្រូវស្លាប់ស្លាប់ទាំងអាប់យោអែអ្នកនៅរស់រស់ដោយកំព្រាម៉ែអើចាស់ចាស់ស្ទើរអស់ស្មារតីពេលដឹងសេចក្តីថាកូនពុំជា បនសល់ចៅចៅឲ្យនៅកំព្រាម៉ែអើជរាតាសង្ឃឹមអ្វី